1 2ហើយចុងក្រោយនេះបងប្អូនហូរជាប់ទៅពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនឹងបង្ហាញពី function មួយដែលយើងអាចដេរបញ្ឆេះពីចម្ងាយសម្រាប់ Lexus LX 600ខាងក្រោយនេះឥឡូវជាប្រភេទគូរូបាទមកជាមួយប៉ាណាខ្មៅហើយវាមានជាមួយនឹង function អាចដេរបញ្ឆេះបានតោះមកមើលមួយខ្ញុំទាំងអស់គ្នាអញ្ចឹងរបៀបដេរបញ្ឆេះទៅអ្នកទាំងអស់គ្នាគ្រាន់តែចុចមកពីរ click ទៅលើកន្លែង hold នេះហើយ click ចុងក្រោយគឺយើង hold វាជាប់តោះ1 2ហើយចុងក្រោយនេះបងប្អូនហូរជាប់ទៅបាទពេលដែលវាលុបភ្លើងមកបដិញហ្នឹងគឺវាឆេះហើយបាទអញ្ចឹង option នេះគឺមានតែនៅខាងពេជ្រអារ៉ាប់ទេហើយអតិថិជនទាំងអស់គ្នាអាចជើញមករកបាននៅ showroom ដលាក់អូតូឬក៏អាចតាក់ទងមកខ្ញុំបាទដើម្បីមើលមួយគ្រឿងចុងក្រោយនេះបានអតិថិជនទាំងអស់គ្នាអញ្ចឹងវាមួយយ៉ាងដែរពេលដែលយើងចត់ឡានចោលហាក្តៅមុនចូលឡានអតិថិជនទាំងអស់គ្នាអាចធ្វើការឆេះវាទៅ5នាទី10នាទីពេលយើងចូលឡានគឺវាត្រជាក់តែម្ដងអញ្ចឹងវាងាយស្រួលមែនតើ។